បាទសូមគោរពអាដាមអាដាមអឺខ្ញុំមាសសារ៉ាអាដាមចង់សូមសួរអាដាមបន្តិចពាក់ព័ន្ធជាមួយនឹងឃើញថាមានកម្លាំងសមត្ថកិច្ចខេត្តកពតណាអាដាមចាប់ខ្លួនអ្នកសារព័ត៌មានដែលឈ្មោះគិរីនៅអង្គភាពផ្សឹបដំណឹងតើចាប់ការចាប់ខ្លួនហ្នឹងនៅក្នុងអឺកំហុសអីដែរអាដាមសូមអាដាមជួយជម្រាបទីផងដោយសារមហាជនមួយចំនួនគាត់កំពុងតែមានការភ័ន្តច្រឡំមានមតិផ្សេងផ្សេងគ្នាអញ្ចឹងអាដាមបាទសូមអរគុណទុកជាមុនអាដាមបាទ អឺយើងទៅអញ្ជើញគាត់មកពាក់ព័ន្ធអឺតាមបញ្ជាអាដាមអបាខេតបាទពាក់ព័ន្ធការផ្សាយរបស់គាត់កន្លងមកហ្នឹងវាមានចំណុចខ្លះវាប៉ះពាល់បាទវាជាចំណុចអវិជ្ជមានណាបាទវាមិនមែនជាការផ្សាយដើម្បីរីគុណដើម្បីស្ថាបនាហ្នឹងហើយ បាទអរគុណអាដាមសម្រាប់ការឆ្លើយតបអូនអឺអាដាមចុះពាក់ព័ន្ធជាមួយនឹងការខាត់ខ្លួនគាត់ហ្នឹងអាចឈានទៅដល់ការឃុំខ្លួនទេអាដាមឬមួយក៏គ្រាន់តែយកទៅអប់រំណែនាំនៅត្រង់ចំណុចដែលគាត់ខុសឆ្គងមួយចំនួនឬមួយក៏យ៉ាងម៉េចអាដាមដោយសារតែឃើញមានមតិមហាជនចម្រុងចម្រាស់មែនទែនថាការចុះចាប់នេះដោយមិនមានការព្យួរដំណឹងចុះមួយចុះពីរអាដាមអញ្ចឹងសូមអាដាមជួយប្រាប់អូនទីផងនៅត្រង់ចំណុចហ្នឹងបាទសូមអរគុណច្រើនអាដាមអរគុណទុកជាមុន។